គេហៅថា April Fool's Day ឥឡូវសួរមូលហេតុអីបានពាក់មកខ្ញុំក៏បានប្រេងអ្នកទាំងអស់គ្នាដែរឥឡូវខ្ញុំសួរអ្នកលក់ហ្មងតាំងពីផ្ទុះជំងឺ Covid ហ្នឹងមកការលក់ដូរមិនដែរ Welcome to the Winterno អីគេអារណៈការគេឃុំខ្លួននៅទាំងខែអីគេគាត់នឹងខាញ់ Day ម៉ានណាយើង10ជាង10ហើយ Day 10ជាងហើយអាចដែរចេញទៅក្រៅទេហើយមើលថាពួកអ្នកអ្នកដល់ជម្រាបសួរបងប្អូនយើងមកជាឆ្ងាយតាមតាមវីដេអូរបស់ជីវិនជាពិសេស G Fam ជីវិន Family ទាំងអស់គ្នាយើងបាយគ្នាយូរមែនតើហើយអាចជាមួយខែជាងពីរខែខ្ញុំខាន់ចេញវីដេអូយូរមែនតើនៅក្នុង page ទៅក្នុង channel វីដេអូដែលខ្ញុំចេញបានពីរវីដេអូនៅក្នុង page ហ្នឹងសិតតែវីដេអូចាស់ចាស់ដែលខ្ញុំទៅពីមុនមុនមកអ្នកគ្នាឃើញខ្ញុំមានសក់មែនទេហើយអ្នកខ្លះ comment ជួយខ្ញុំថាមិនដូចសក់ខ្លួនមកអញ្ចឹងតាំងពីខ្ញុំបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ជាដូចជាបងប្រុសបង្កើតរបស់ខ្ញុំនឹងមកគឺអត់មានអារម្មណ៍ធ្វើវីដេអូអីសោះហ្មងរយៈពេលវាជិតមួយខែថ្ងៃ7ខែ3ឥឡូវនេះថ្ងៃ1ខែ4ខ្ញុំដឹងថាអ្នកភ្នែកច្បាស់និយាយថាមុខឥឡូវមិនចាស់ម៉េះអាយុ22តែដូច32 42ទុកមាត់មិនគុំមិនកោចាស់ខ្លាំងហ៎ថាអត់ប្រាប់ទេព្រោះអីចង់ទុកឲ្យឆ្ងល់អូខេអ្នកចឹងនេះផងដែរគឺជាថ្ងៃ1ខែ4ជាគេហៅថា April Fool's Day ខ្ញុំក៏បានប្រាំងអ្នកនរគ្នាដែរអ្នកមួយចំនួនដែលចាញ់បោកខ្ញុំខ្លាំងមែនតើតែម្ដងខ្ញុំផុសនៅក្នុង account ខ្ញុំនៅក្នុង page អូយអ្នកចាញ់បោកខ្ញុំច្រើនណាស់អ្នកដែលត្រូវខ្ញុំបោកឲ្យមើលវីដេអូនេះកុំជេរខ្ញុំខ្ញុំធ្វើដើម្បីសុខាយទេហ្នឹងហើយអ្នកនរគ្នានៅក្នុង account ខ្ញុំបានផុសតែ 1k comment ខ្ញុំនឹងដើរស្រាប់ជំនាញស្ដាប់បានលុកឲ្យមើលនឹងចូលទៅមើលទៅអាន comment តែម្ដងអាន comment អ្នកដែលចាញ់បោកខ្ញុំសំខាន់ខ្ញុំ comment នឹងដើរធ្វើដូចមែនតើចឹងចំហើយលេហ៊ានធ្វើទៅខ្លៃអីចិត្តដល់មួយខេខមមិនឲ្យបងដាហើយកូរ៉ូណាល្មមមកវិញមួយខេចិច្ចមួយហើយបងដាឲ្យដល់ MDK ហ្មងទៅធ្វើអញ្ចឹងបានទៀតប្រូមិនចង់ឲ្យអាយដលធ្វើអញ្ចឹងទេបងវិញលេងមែនតើហើយបងជីវិនសាមាជីជីវិនមួយខេចិច្ចមួយហើយលេងមែនតើក៏អីណោះហើយអូណែមួយខេខមមិនម៉ែឡើងមួយខេជាងមកដែរឥឡូវខមមិននេះខ្ញុំមិនហ៊ានខមមិនទេខ្លាចឃើញរបស់ប្រូអស់ចិត្តហើយមិនហ៊ានខមមិនទេអូអ្នកទាំងអស់គ្នាបងវិញភ័យខ្លួនហើយនិយាយមែនអត់អាយដលអត់ជឿទេអឺខ្ញុំឃើញខមមិននេះខ្ញុំសើចមួយថ្ងៃខ្ញុំនិយាយមែនបងសើអ្នកខមមិនចេះចាញ់បោកខ្ញុំទៅកើតឥឡូវខ្ញុំសុំតបផងណាខ្ញុំគ្មានម្ដងបោកទេនៅក្នុងពេកខ្ញុំបានផងថាបងជីវិនយកប្រពន្ធបាត់ខំលួចក្រាស់អាយដលមានប្រពន្ធបាត់កំភ្លេចប្រាប់ខ្ញុំផងប្រូបាវនិយាយមែននិយាយលេងបងហៅខ្ញុំផងនេះខមមិនដែលខ្ញុំហាយហ្នឹងនឹងគេប្រាប់ហ្នឹងគេថាអឺ April Fool's Day អញ្ចឹងខ្ញុំហាយខមមិនចោលមកជូនពរបានកូនច្រើនច្រើនចុងវិញការហៅជូនពរថ្ងៃការបានយ៉ាងរលូនជូនពរមកស្លាញ់គ្នាដល់ចាស់កោខ្នងហើយមានកូនគូលាក់ប្រាដោអូយច្រើនដល់ពេលខ្ញុំតែជិះក្រៅទៅនិយាយការងារតិចតួចហ៎បន្ទាប់មកខ្ញុំក៏គិតថាផុសប្រែងគេលេងទៅដើម្បីបានជាវីដេអូចែកជូនអ្នកគ្នាមើលកំសាន្តហើយណាមួយពេលខ្ញុំចេញក្រៅខ្ញុំនឹងចែកបល័យបបិសោតនៅក្នុងពេលវេលា COVID-19 កំពុងតែវាយលុកនៅស្រុកយើងអញ្ចឹងយើងត្រូវការពារខ្លួនរយៈមិញដល់ពេលយើងនៅក្រៅហើយបើសិនជាមានការចាំបាច់យើងបាច់ទៅក្រៅទេយើងនៅក្នុងផ្ទះទៅដើម្បីសុខភាពរបស់ខ្លួនយើងនិងគ្រួសារយើងផងដែរមួយទៀតហ្នឹងចូលឆ្នាំជិតដល់ផងដែរសូមយើងដឹងថាมันអាចមានកម្មវិធីសង្គ្រាមមនុស្សអ៊ូអោបានទេយើងសប្បាយតាមផ្ទះរៀងៗខ្លួនទៅគឺជាវិធីការពារដ៏ល្អបំផុតចាំផុតកូវីដហើយចាំយើងអាចមានពេលវេលាជួបជុំគ្រួសារទៅក្រៅទៅអីបានតាមហ្នឹងអូ
បងប្អូនមុនយើងទៅក្រៅយើងត្រូវមានម៉ាស់ដើម្បីការពារពីកូវីដហើយថ្ងៃពេលយើងទៅកន្លែងទីប្រជុំជនមានមនុស្សច្រើនហ្នឹងហើយយើងជិះម៉ូតូទៅពាក់មួកសុវត្ថិភាពផងបាទបាទឥឡូវគឺមកដល់ហងដែរបាទមកនិយាយការងារតិចតួចត្រូវលើកដៃជាមួយចែឬមកកលឲ្យបានចំញាប់រាល់ពេលដែលយើងចាប់កាន់របស់រួមអីមួយឬមកកាន់លុយកាន់អីគ្រប់យ៉ាងប្រែប្រួលអស់ទីបឹងកសែងកន្លែងនៅអ៊ូអមនុស្សច្រើនប្រែមកជាស្ងាត់ជ្រាបអូយបងប្អូនណាកាត់ឈឹងតែម្ដងសួរមូលហេតុអីបានពាក់មកបាយពាក់បាយពាក់មែនបាយពាក់មែនពាក់ហ៎ចូលសួរតែលោកហងតាំងពីផ្ទុះជំងឺកូវីដហ្នឹងមកការលក់ដូរមិនដែរលក់អត់ទេខ្ញុំលក់ណាស់ផងលក់ដាច់ហ៎ចាជំងឺនេះថ្ងៃមកវាថ្ងៃថ្ងៃគេមកប្រភពលោកហ្មងមិនចាំតលក់ដូរយទេស្អីក៏លក់ក្រានខ្ញុំតាមខាងស្មោះខាងក៏ស្គាល់ដែរស្អីក៏ដែរគឺត្រូវយ៉ាងស្ទះហ្មងអត់ដឹងមកវាថ្ងៃមកជំងឺប្រកាច់យកហ្នឹងគឺទៅពីតាំងថាគីទស្សនៈហូចនេះឋានអ្នកចំនួនអ្នកអីគឺអ្នកលក់អនឡាញអីទាំងអស់ហ្មងអ្នកលក់នំប៉័ងហ្នឹងលក់នំប៉័ងក៏អេដែរជួយប្រម៉ូអតិថិជនទៅវិញផងបងកសែងជាកន្លែងខ្លោតតអ៊ូអមនុស្សច្រើនឥឡូវកាត់ឈឹងស្ងាត់យកតែមែនតើហ្នឹងអីស្ងាត់មនុស្សខ្លាំងហើយពេលទោះអាចជំងឺហ្នឹងអត់ស្ងាត់ស្ងាត់អត់មានអូឯមើលនំប៉័ងអ្ហ៎ស្បប់ណានំប៉័ងតាយអីអូយឥឡូវយើងមកដល់កន្លែងញ៉ាំអីទៅបងទៅកន្លងណាគេថារក្សាកំលៀតប្រូទីម៉ែបងណាម៉ែម៉ែម៉ែនេះឥឡូវបងបើណែចាថ្ងៃនេះចាមកធ្វើប្លុកណែនាំពីការការពារអីណែនាំពីការការពារកូវីដ19រក្សាចម្ងាយពីខ្ញុំ1ម៉ែត្រកន្លះគ្រប់ខ្ញុំយកម៉ែត្រមកទីនេះនេះម៉ែត្របើទៅបើលើទី2ម៉ែត្រទៅទី1ម៉ែត្រកន្លះណែបងបងអូឆ្លងបាទមួយថា4ហ្នឹងជាថ្ងៃដែលដែលគេកុហកគ្នាចាញ់យល់ទៅវិញហោអូโอเค guys so ឥឡូវយើងមកដល់ផ្ទះវិញហើយយើងវីដេអូយើងនេះក៏ចောက်តែប៉ុណ្ណឹងសុំទោសរកកំហុសឆ្គងរីកឯការណាមួយមិនសមរម្យហើយថ្ងៃ1ខែ4ឆ្នាំ2020 April Fool's Day សុំទោសដែល prank ដែលបោកលើតអ្នកគ្នាពេញ Facebook តាក់តងនឹងវីដេអូថ្ងៃនេះដែលយើងទៅក្រៅយើងត្រូវការពារខ្លួន protect from covid 19ដើម្បីកុំឲ្យវារាតត្បាតមកយើងលើយើងបានយើងត្រូវមានតកកលអសារលេងដែរបានយ៉ាងញាប់ទៅក្រៅទីប្រជុំជនយើងពាក់ម៉ាស់តើពុតវីដេអូខ្ញុំត្រូវនឹងធ្វើឲ្យបានក្បោះក្បាយជាងទៀតសាទី1អត់មានអ្នកថតឲ្យហើយខ្ញុំថតតែខ្លួនឯងអញ្ចឹងវីដេអូវាមិនសូវបានល្អទេចូលខ្ញុំខំចេញវីដេអូយូរអរគុណអ្នកដែលចាំខ្ញុំហើយចាំមើលវីដេអូខ្ញុំខ្ញុំតែនៅបន្តគ្រប់ត្រួតខ្ញុំខំធ្វើវីដេអូយូរឥឡូវវាគាំងអត់ដឹងតែទៅធ្វើវីដេអូអំពីអីអំពីអីអញ្ចឹងបើសិនជាចាំមើលវីដេអូរបៀបណាខមមិនក្នុងក្រោមមកខ្ញុំនឹងព្យាយាមធ្វើឲ្យអ្នកនរគ្នាមើលហើយ enjoy ទាំងអស់គ្នាអរគុណដល់ទៀតសំទោសរកមកឆ្កងជួបគ្នានៅវីដេអូក្រោយBye. ម៉ាស់ដែលយើងដោះហើយគឺមិនអាចពាក់ម្ដងទៀតបានទេសូត្រត្រូវតែវិកខ្ចប់ឲ្យបានត្រឹមត្រូវហើយបោះចោលនៅក្នុងធុងសំរាម